នេះខ្ញុំទៅលេងភ្នំមកកំប៉ុង5ម្ដងទៀតហើយខ្ញុំក៏បបួលបងអូនស្រីនេះម្ដងទៀតទៅឲ្យបានគ្នាពីនេះខ្ញុំហើយទៅលើកនេះគឺទៅដើរលេងធម្មតាមានអូកាឡាស្អីទេអ្វីដែលសំខាន់គឺខ្ញុំយកអាម៉ូតូកង់3ខ្ញុំទៅទិញនេះយកទៅដឹកបងអូនស្រីនេះដើរលេងហើយសំខាន់អូននេះដឹងថាខ្ញុំទៅទិញម៉ូតូឯងបាច់និយាយច្រើនឥឡូវចេញដំណើរទៅយកគេបណ្ដោយ ទៅថ្ងៃនេះទៀតហើយហ្នឹង ទៅទំទិញ ទិញនេះឡាក្រក់ លំមើលជាងហ៎ ក្រក់ហ៎មើលឃើញស្អាតតាណាដូចចាដំរី មកមិនចាំរៃស្គួតទេ ក្បាលធំទូទូច ឯងខំទិញម៉ូតូមកភ្លាមយកទៅដឹកគេដើរលេងខំថាបានការសរសើរពីគេមិនសរសើរណាមកបានម៉ូតូឯងថាម៉ូតូឯងអាក្រក់ដូចខ្យល់អមរីឯណាយល់ហើយសំខាន់ជិះចេញអត់ទាន់បាន10នាទីផងជួបលបងទៀតតែខ្ញុំលេងខ្វល់ហើយព្រោះខ្ញុំមកដើរលេងនេះបានអូកាឡាបងស្រីអីផងដើរលេងធម្មតាហ្នឹងអត់ខ្វល់ឈីឈៀលបន្តទៅមុខបាន10នាទីទៀតជួបលបងទៀតខ្ញុំអត់យល់បដៅឲ្យទៅដើរលេងដល់តែអញ្ចឹងរហូតមកនិយាយទៅខ្ញុំអត់ចង់ឲ្យអ្នកមើលវីដេអូខ្ញុំឲ្យទៅដើរលេងជាមួយបងស្រីថតដល់ជួបលបងខ្ញុំអត់ចង់ទេតែអត់ដឹងធ្វើម៉េចជួបអញ្ចឹងមែនហ្មងស៊ីនហ្មងមិនដឹងថាខ្ញុំមានបុណ្យឬមានបាបខ្ញុំអត់យល់នឹងខ្លួនឯងហ្មងខ្ញុំអត់យល់នឹងបងអូនស្រីនេះជិះម៉ូតូធំខ្លាចធ្លាក់មិនព្រមយកដៃតោងចកេះបែរទៅជាយកដៃទៅរត់កខ្ញុំវិញហើយអាមនុស្សពងបើកម៉ូតូរត់កចង់ដៃខ្យល់អត់យល់មិនបានទៅជាអញ្ចឹងអូនឯងមិនអូទីសឹមណាបងអូន ទីដល់ណាគេមើលងាកមើលពេញទៅ ងាកមើលដោយសារវាលយវាធំគេមើល ហើយស្អីម៉ូតូនេះចាដំរី សាមរៃវិញទៅគីឡូសាមរៃ អូថែមតែនេះខ្ទុយមួយទៀតមកចាដំរីសោះ បន្ទាប់ពីជិះម៉ូតូហ្នឹងមក1ម៉ោង2ម៉ោងទៅបងស្រីនេះគេចាប់ផ្ដើមសុបាយគេហ្នឹងគេដកទូរស័ព្ទថតតាមផ្លូវលេងគេឃើញទេសភាពស្អាតហ្នឹងគេឈៀលឈៀលគេហ្នឹង លុយមកល្មមឲ្យម៉ូតូទៅមួយគ្រឿងមានមួយជើងទៅនឹងទិញពាក់កៅអៅថ្មីមួយខែមានម្ដងគាត់ទៅលុយគេតំសំតអាម៉ាប់មក បន្ទាប់ពីជិះម៉ូតូសុបាយរួចឈប់សារៈញ៉ាំអីតាមផ្លូវញ៉ាំទឹកអត់ដល់អស់មួយកែវទៅឈោសឡឹងម៉ូតូខ្ញុំនៅតែនិយាយដែរដែរថាម៉ូតូខ្ញុំអាក្រក់មិនកូននឹងខ្ញុំអត់យល់ទេនេះអូទីសឹមមិនមែនដូចម្សៅម្សៅចឹងរបស់គេទុំតិចនិយាយអីអត់ចេះគិតមកបាបរបស់គេរហូតអេឈុំអី ឆ្កោម៉ូតូថ្ងៃនេះពុកអត់ត្រាក់ ហ៎ ពុកអត់ត្រាក់ណាក្រក់ អត្រាស្អីអត្រាជុដៃហ៎ ហ្នឹងហើយ ម៉ូតូគេរងលុយមកដូចអត្រា គេមែន មើលមិនចេញអត្រាអូ ពុកទៅខ្ញុំបដ ாய் អេចេះតែតិចមិនគេរងលុយអាក្រក់ឃើញការចេះមកខំមួយមើលកាត់ទូរស័ព្ទនេះមកនេះតា ឥឡូវចាប់ផ្ដើមជិះឡើងលើភ្នំ1500ហើយទេសភាពស្អាតខ្លាំងនិយាយមែនក្តីសុខបណ្ដោយ ខ្យល់ទៅទៀងហំមកបានកាយអាយអារម្មណ៍មកដល់ឆំឆាយនៅទៅដល់ពេលដែលយើងរួមខ្លាយពេលដែលអូនគេនៅទ្រុងបងសំឡងមើលព្រឹកទៅលើវេហាព្រឹកទៅធ្វើឲ្យរបងថ្ងៃកានៅទៅដល់ឬមនុស្សចេតនា ឥឡូវពួកខ្ញុំបានមកដល់គោលដៅភ្នំមកកំប៉ុំ5ដោយជោគជ័យហើយ សួរអូនវិញតើអូនធ្លាប់នឹកបងទេ អូ មិនកាត់អី ហ៎ មិនកាត់អី វាបែកទឹកឃ្លៀកតលែលាក់ពេលហ្នឹងនេះស្អុយគ្រប់បណ្ដោយដូចញ៉ាំងើចឹងក្លិនដូចផ្អកចឹងអូ ណែបងបើស្អុយឃ្លៀកពេកប្រើផលិតផលនេះ អីគេ សាច់ជូរឃ្លៀកធម្មជាតិ sponsor មែន ណងឯង sponsor ច្បាស់ហើយថាប្រើទៅដឹងតែបាត់ បាត់ អូខេ ឃ្លៀកអូឈ្ងុយ នេះគឺជាផលិតផលសាច់ជូរធម្មជាតិសាច់ជូរលុញធ្លៀកធម្មជាតិ IBUT ជាផលិតផលរបស់កូនខ្មែរធម្មជាតិពិតៗគ្រឿងផ្សំចេញពីសាច់ជូរប្រេងដូងប្រេងប្រទេសកតុយកពៅវីតាមីន E សើបេគីងសូដាមានអត្ថប្រយោជន៍ដូចជាជួយបំបត្តិក្លិនសាកាត់បន្ថយក្លៀកខ្មៅជួយឲ្យក្លៀកអសស្គុះខ្ចុញកាត់បន្ថយទឹកញើសពីច្រវ៉ៃក្លៀកអូយតែមានអត្ថប្រយោជន៍ច្រើនណាស់ហើយរបៀបប្រើប្រាស់ដាក់រូបភាពនៅលើ poster ហ្នឹងឲ្យអានហើយសាច់ជូរធម្មជាតិ IBUT